វិធីជួយសម្រាលទុក្ខលំបាកភរិយាក្នុងកំឡុងពេលសម្រាលកូននៅក្នុងពេលសម្រាលស្វាមីគ្រប់រូបមិនបានគិតដល់រឿងជួយបន្ធូរបន្ថយភាពលំបាករបស់ប្រពន្ធនោះទេគឺគិតតែពីភ័យអរនិងធ្វើការបន់ស្រន់នៅក្នុងចិត្តឲ្យឆាប់សម្រាលបានឆាប់ឆាប់ប៉ុណ្ណោះក៏ប៉ុន្តែបើអ្នកដឹងពីគន្លឹះមួយចំនួនដែលអាចជួយបន្ធូរបន្ថយផលលំបាករបស់ភរិយានៅក្នុងគ្រានោះបានគឺប្រសើរជាង1ម៉ាស្សាមុខរបស់នាងដើម្បីជួយបណ្ដេញភាពតានតឹងនិងធ្វើឲ្យនាងមានអារម្មណ៍ធូរស្រាល2ត្រូវរំលឹកឲ្យទៅបន្ទប់ទឹករាល់មួយម៉ោងម្ដងព្រោះផ្លោកនោមពេញមិនត្រឹមតែមិនស្រួលខ្លួននោះទេវាអាចបង្អាក់ដល់ការសម្រាលថែមទៀតផង3ព្យាយាមយកទឹកកកទៅស្អំលើកនិងមុខរបស់នាងបើសំបីតែការជូតសម្អាតមុខរបស់នាងថ្នមថ្នមក៏អាចជួយឲ្យនាងមានអារម្មណ៍ល្អក្នុងការសម្រាលផងដែរ4លើកទឹកចិត្តឲ្យនាងផឹកទឹកនិងញ៉ាំអាហារផ្សេងៗដើម្បីផ្ដល់ធម៌ពលសម្រាប់ប្រើប្រាស់នៅពេលសម្រាល5ប្រសិនបើនាងឈឺខ្នងត្រូវឲ្យនាងលុតជង្គង់ចុះដៃច្រត់ទៅលើឥដ្ឋឲ្យអ្នកត្រូវប្រើដៃម៉ាស្សាតិចៗវាក៏អាចជួយបំបាត់ការឈឺចាប់ដែរ6ត្រូវឈោក្បែរនាងជានិច្ចក្នុងពេលសម្រាលដើម្បីឲ្យនាងមានភាពកក់ក្ដៅតែកុំភ្លេចនិយាយលើកទឹកចិត្តនាងផង